ន់ទេ ចឹងរត់មិនតាន់ហ្នឹង ជាន់ជើងនេះ ចែកជូនពួក ចែកជូនទៅ ចែកជូនបងប្អូនអស់គ្នា អ្នកទាំងអស់នេះបង។ បាទ អាហារសម្រាប់បានមកដល់ហើយ អញ្ចឹងសូមពូឬក៏អ៊ំមីងបងប្អូនអញ្ជើញទទួលទានដោយសេចក្តីរីករាយ។ បាទ ខ្ញុំយកមកនេះជូនអ្នកនរគ្នាដែរ បើអ្នកនរអត់ទទួលទាន ខ្ញុំមិនយកទៅណា។ ពូលីនបាច់75ទេ ពូលីនតម្លាក់ខ្លួនចុះហើយ75ពូ ស៊ីនឿតក៏ស៊ីនឿតហ៎ បាទ នៅភូមិណាដែរ? បាទ នៅភូមិទួល បាទ ភូមិទួល។ ធ្លាប់ប្រើតាក់ទ័របានឆ្នាំហើយ? បាទ យូរដែរហើយ ព្រោះពុកប្រើឲ្យគាត់ ប្រើតាក់ទ័រខ្លួនឯងហ្មង? បាទ ប្រើខ្លួនឯង។ ហើយចង់សួរពីចំណាប់អារម្មណ៍បន្តិច ពេលដែលបានធ្លាប់ប្រើត្រាក់ទ័រខ្លួនឯងពីមុនមក ហើយការសាកល្បងត្រាក់ទ័រ John D 65 សេះជាមួយនឹង copy បានបាញ់វិញយើងយូរដែរ មានអារម្មណ៍មិនដែរ? អារម្មណ៍ថាវាខ្លាំងហើយស្រួលប្រើ បាទ។ តើតងជាមួយនឹងគប់ដែលវាវាយដី ហើយធៀបជាមួយនឹងដែលបងប្រើគប់ដែលបងធ្លាប់ប្រើកន្លងមក លទ្ធភាពដែលវាវាយបានហ្នឹងវាខុសគ្នាឬក៏ដូចគ្នាយ៉ាងម៉េចដែរ? បាទ តែវាល្អិតជាងដែរ ព្រោះវាកម្លាំងវាខ្លាំង វាជុំវាកាប់បានច្រើនជាង។ ចង់សួរថាវាយបានជ្រៅជាងរយៈជាងឬក៏យ៉ាងម៉េច? បាទ ជ្រៅជាង ហើយបានជ្រៅជាង បាទ ពីការបងបានយ៉ាង បាទ ហើយមានគម្រោងចង់បានត្រាក់ទ័រចនឌីឬក៏ត្រាក់ទ័រ មានចង់ដូរត្រាក់ទ័រយកចនឌីវិញទេ? បាទ គម្រោងដែរ ប៉ុន្តែវាអត់មានលុយ យ៉ាងហើយ លុយចាំតាក់ទងមួយបងគៀជាមួយនឹងបងរិទ្ធអីណាបង ហ្នឹងហើយ បើសិនជាបងត្រូវការពេលណា យើងអាចតាក់ទងគ្នាបាន។ បាទ ហ្នឹងហើយ អរគុណច្រើនចំពោះការសាកល្បងថ្ងៃនេះ។ បាទ ហើយយើងនឹងមានកាដូដោយសាវរីជាអាយវាក៏ស្រស់ស្អាតជូនបងមួយ ប៉ុន្តែក្នុងការនេះយើងទៅយកវិញ ចាំបងសូមចាំតិចណាបង។ បាទ ឲ្យបងឡើយ។ បាទ ហើយបងទទួលយកអាហារសម្រង់ពីក្រុមការងារយើង។ បាទ យើងមានអាហារសម្រង់ជូន។ បាទ សូមទទួលទានហើយរាយ បាទ កុំឲ្យឃ្លាត បាទ កុំឲ្យដាក់អេវ។ បាទ អ្នកសាកមិញថាតារាគាត់សាកហើយ ហើយឥឡូវអ្នកបន្តទៀត ខ្ញុំមិនដឹងថាឈ្មោះអីទេ គាត់ឡើងហើយ។ ចិត្ត